ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានចូលរួមជាមួយភរិយារបស់លោកគឺលោកស្រីមេឡានីយ៉ាត្រាំក្នុងការអំពាវនាវឲ្យបណ្ដាញទូរទស្សន៍ ABC ចាត់វិធានការលើតារាកំប្លែងឈ្មោះ Jimmy Kimmel ចំពោះការលេងសើចដែលរិះគន់មកលើរូបលោកស្រីខណៈដែលការជជែកដេញដោលអំពីសេរីភាពនៃការបញ្ចេញមតិនិងការប្រើវោហារសាស្ត្របំបែកបំបាក់នឹងអំពើហិង្សានយោបាយកំពុងតែកើនឡើងខ្លាំងនៅក្នុងសហរដ្ឋអាមេរិកនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Al Jazeera នៅថ្ងៃទី27 ខែមេសាលោកស្រីមេឡានីយ៉ាត្រាំកាលពីថ្ងៃច័ន្ទបានចោទប្រកាន់ពិធីករនៃកម្មវិធី Jimmy Kimmel ថាបានធ្វើឲ្យជំងឺនយោបាយនៅសហរដ្ឋអាមេរិកកាន់តែធ្ងន់ធ្ងរឡើងតាមរយៈការសម្ដែងកំប្លែងរបស់លោកពីថ្ងៃបន្ទាប់ពីមានការផ្ទុះអាវុធនៅខាងក្រៅពិធីជួបលៀងរបស់សមាគមអ្នកឆ្លើយឆ្លងព័ត៌មានវិមានឯកជនដែលលោកស្រីនិងស្វាមីបានចូលរួមលោកស្រីបានសរសេរនៅលើបណ្ដាញសង្គម X ក្នុងសម្ដីដើមថាមនុស្សដូចជា Kimmel មិនគួរមានឱកាសចូលមកក្នុងផ្ទះរបស់យើងរៀងរាល់ល្ងាចដើម្បីផ្សព្វផ្សាយការស្អប់ខ្ពើមនោះទេ Kimmel ជាមនុស្សកំសាកដែលលាក់ខ្លួននៅពីក្រោយទូរទស្សន៍ ABC ព្រោះគាត់ដឹងថាបណ្ដាញនេះនឹងបន្តការពាររូបគាត់លោកស្រីបន្តថាវាល្មមហើយវាដល់ពេលដែល ABC ត្រូវចាត់វិធានការហើយតើថ្នាក់ដឹកនាំរបស់ ABC នឹងបណ្ដោយឲ្យអាកប្បកិរិយាដល់អាក្រក់របស់ Kimmel បន្តប៉ះពាល់ដល់សហគមន៍របស់យើងដល់ពេលណាទៀតចំណែកលោកត្រាំវិញបានអំពាវនាវឲ្យដេញតារាកំប្លែងរូបនេះចេញពីការងារសារព័ត៌មាន Al Jazeera បាននិយាយថាវាជារឿងដែលមិនសូវធ្លាប់មានឡើយដែលប្រធានាធិបតីនិងភរិយាអំពាវនាវឲ្យបណ្ដាញទូរទស្សន៍ដកតារាកំប្លែងចេញពីកម្មវិធីខណៈដែលវិសោធនកម្មទី1នៃរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិករារាំងរដ្ឋាភិបាលមិនឲ្យមានការត្រួតពិនិត្យលើសេរីភាពក្នុងការបញ្ចេញមតិឡើយហេតុការបាញ់ប្រហារកាលពីយប់ថ្ងៃសៅរ៍បានកើតឡើងនៅពេលដែលមានខ្មាន់កំភ្លើងម្នាក់បានព្យាយាមចូលទៅក្នុងសាលប្រជុំដែលមានលោកត្រាំនិងមន្ត្រីជាន់ខ្ពស់ដទៃទៀតកំពុងចូលរួមបន្ទាប់ពីនោះមកវីដេអូរបស់ Kimmel ដែលបានសើចចំអកចំពោះភរិយារបស់ប្រធានាធិបតីត្រាំបានធ្វើឲ្យសមាជិកមួយចំនួននៃគណៈបក្សសាធារណរដ្ឋរបស់លោកប្រធានាធិបតីមានការខឹងសម្បារយ៉ាងខ្លាំងនៅក្នុងកម្មវិធីជួបជុំមហាពេលល្ងាចរបស់អ្នកឆ្លើយឆ្លងព័ត៌មានសេតវិមានបែបកំប្លែងមួយកាលពីថ្ងៃប្រហ័សលោក Kimmel បាននិយាយក្នុងសម្ដីដើមថាជំទាវទី1របស់យើងមេឡានីយ៉ាក៏នៅទីនេះដែរមើលមេឡានីយ៉ាចុះស្រស់ស្អាតណាស់លោកស្រីត្រាំអ្នកមានសម្រស់ស្រស់ថ្លាដូចជាស្ត្រីមេម៉ាយដែលកំពុងរងចាំទទួលមរតកអញ្ចឹងខណៈពេលដែលរឿងកំ pl នេះបានលេងសើចទៅលើការយល់ឃើញដែលថាលោកស្រីជំទាវទី1ហាក់ដូចជាមិនសប្បាយចិត្តនៅកន្លែងសាធារណៈអ្នកគាំទ្ររបស់លោកត្រាំបានផ្សារភ្ជាប់សម្ដីនោះទៅនឹងការបាញ់ប្រហារប្រធានាធិបតីត្រាំបានពិពណ៌នាថាវាជាការអំពាវនាវឲ្យមានអំពើហិង្សាដ៏គួរឲ្យស្អប់ខ្ពើមលោក Kimmel ក៏បានចំអកឲ្យខ្សែភាពយន្តឯកសាររបស់លោកស្រីជំទាវទី1ដែលមានចំណងជើងថា Melina ដែលទទួលបានការលួចសម្បត្តិតិចតួចនៅរោងភាពយន្តនិងមិនទទួលបានការគាំទ្រល្អពីសំណាក់អ្នករិះគន់ឡើយលោក Kimmel បាននិយាយថាខ្ញុំសូមអបអរសាទរអ្នកលោកស្រីជំទាវទី1ចំពោះសមិទ្ធផលដ៏ធំធេងរបស់អ្នកដែលជាភាពយន្តគ្មានចលនាដំបូងគេបង្អស់ក្នុងលោកកាលពីឆ្នាំមុនស្ថានីយទូរទស្សន៍ ABC បានព្យួរការងារលោក Kimmel បន្ទាប់ពីរដ្ឋបាលលោកត្រាំបានគម្រាមចាត់វិធានការលើបណ្ដាញផ្សព្វផ្សាយនេះចំពោះការអធិប្បាយរបស់តារាកំប្លែងរូបនេះដែលបានលើកឡើងថាអ្នកសម្លាប់សកម្មជនស្លាប់ស្ដាមនិយមលោក Charlie Kirk ប្រហែលជាសមាជិកគណៈបក្សសាធារណរដ្ឋនៅពេលនោះលោក Predet Carr ប្រធានគណៈកម្មការទំនាក់ទំនងសហព័ន្ធរបស់អាមេរិកបាននិយាយថាយើងអាចដោះស្រាយរឿងនេះតាមវិធីស្រួលឬវិធីតឹងតែងលោកបានបន្តថាក្រុមហ៊ុនទាំងនេះអាចស្វែងរកវិធីផ្លាស់ប្ដូរការប្រព្រឹត្តដើម្បីចាត់វិធានការលើលោក Kimmel បើមិនដូច្នោះទេនឹងមានការងារបន្ថែមទៀតសម្រាប់ SEC នៅខាងមុខបន្ទាប់ពីមានប្រតិកម្មយ៉ាងខ្លាំងក្លាពីសំណាក់អ្នកតស៊ូមតិដើម្បីសេរីភាពបញ្ចេញមតិស្ថានីយទូរទស្សន៍ ABC បានផ្ដល់ការងារឲ្យលោក Kimmel វិញក្នុងរយៈពេលមិនដល់1សប្តាហ៍ផងកាលពីថ្ងៃច័ន្ទសេតវិមានបានវាយបកទៅលើលោក Kimmel ដោយបានបន្លឺឡើងវិញនូវការរិះគន់របស់គ្រួសារលោកត្រាំត្រឹមតែ2ថ្ងៃប៉ុណ្ណោះមុនការបាញ់ប្រហារពិធីករកម្មវិធីពេលរាត្រីរបស់ ABC គឺលោក Jimmy Kimmel បានហៅជំទាវទី1 Melania Trump យ៉ាងថោកទាបថាជាស្ត្រីមេម៉ាយអ្នកនាំពាក្យសេតវិមានលោកស្រី Caroline Levitt បានប្រាប់នាយកព័ត៌មានថាតើអ្នកណាដែលមានស្មារតីប្រក្រតីទៅនិយាយថាភរិយាម្នាក់នឹងមានទឹកមុខស្រស់បោះចំពោះលទ្ធភាពនៃការធ្វើឃាតស្វាមីជាទីស្រឡាញ់របស់ខ្លួននោះលោកស្រី Levitt បានបន្ទោសអ្វីដែលលោកស្រីហៅថាជាការភូតភរនិងការបង្កាច់បង្ខូចដ៏ឆ្កួតលីលាប្រឆាំងនឹងប្រធានាធិបតីចំពោះអំពើហិង្សានយោបាយដែលកំណត់គោលដៅលើលោកត្រាំអស់រយៈពេលជាច្រើនឆ្នាំមកនេះគណៈបក្សសាធារណរដ្ឋបានថ្កោលទោសរាល់បទបញ្ញត្តិទាំងឡាយលើការបញ្ចេញមតិជាពិសេសជុំវិញជំងឺរាតត្បាត COVID-19
ហើយបានថ្កោលទោសវប្បធម៌នៃការដកចេញដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីដកហូតវេទិកាឬបញ្ឈប់មនុស្សពីការងារដោយសារទស្សនៈនយោបាយរបស់ពួកគេប៉ុន្តែចាប់តាំងពីត្រឡប់មកសេតវិមានវិញកាលពីខែមករាឆ្នាំមុនលោកត្រាំបានដឹកនាំកិច្ចខិតខំប្រឹងប្រែងដើម្បីដាក់ទណ្ឌកម្មលើការរិះគន់ចំពោះប្រទេសអ៊ីស្រាអែលតាមរយៈយុទ្ធនាការបណ្តេញចេញនៅជនដែលមិនមែនជាពលរដ្ឋរួមទាំងអ្នករស់នៅអចិន្ត្រៃយ៍ស្របច្បាប់ដែលបានចូលរួមក្នុងការតស៊ូមតិដើម្បីសិទ្ធិប៉ាឡេស្ទីន